លពីព្រេងនាយមានខ្លាមួយស៊ូកោថាខ្លួនបងកូឯងធំហេតុអ្វីក៏ទ្រាំឲ្យមនុស្សទំដូច្នេះកោតបមនុស្សតូចមែនប៉ុន្តែមានប្រាជ្ញាខ្លាឆ្ងល់ក៏ស៊ូកសិករពូឯណាប្រាជ្ញារបស់ពូកសិករប្រាជ្ញាពូទុកនៅឯផ្ទះចាំពូទីយកឲ្យមើលតែពូសុំចាឯងសិនព្រោះខ្លាចឯងស៊ីគូខ្ញុំខ្លាយកព្រមឲ្យកសិករចងខ្លួនជាប់ពេលនោះកសិករទាញដំបងសំពងខ្លាហើយប្រាប់ថានេះហើយប្រាជ្ញាមនុស្សគោនឹងក្របីឃើញដូច្នោះក៏សើចហើយដួលមាត់បុកត្រូវនឹងថ្មបាក់ថ្មិញលើអត់រលីងហេតុនេះហើយបានជាគោនឹងក្របីគ្មានថ្មិញខាងលើរហូតដល់សប្តាហ៍ថ្ងៃនេះThank you.
Thank you.
Thank you.